ទីនេះទៅតែបលូនវជ្ជថាឬក្រោះបលូនកំពុងប្រយុទ្ធក្នុងទឹកដីរុស្ស៊ីក្នុងខាត់គួកអ្នកចម្រៀងថាបលូនអាចជាប់ពាក់ព័ន្ធផ្ទាល់ចំពោះសង្គ្រាមកងទ័ពអ៊ុយក្រែនវាចូលខាងក្នុងនៃទឹកដីរុស្ស៊ីនៅក្នុងទីវិបត្តិបនអេក្រិជាតិនៃប្រទេសអ៊ុយក្រែនដែលប្រព្រឹត្តទៅនៅទីក្រុងគីវរដ្ឋាភិបាលរបស់ប្រទេសនេះលោកអង់ជេដូដាប្រធានាធិបតីប៉ូឡូនដែលមានវត្តមានផងដែរនេះលោកបានថ្លែងទៅកាន់ព្រឹត្តិការណ៍នេះដោយបញ្ជាក់ថាកម្រិតគ្រោះរបស់ប្រទេសប៉ូឡូនក៏កំពុងធ្វើសកម្មភាពដើម្បីវាយរុញចូលទីតាំងជាច្រើនទៀតនៅក្នុងទឹកដីប្រទេសរុស្ស៊ីគឺនៅក្នុងខេត្តគួរដែលជាផ្នែកមួយក្នុងការផ្តល់ជំនួយអាវុធប្រភេទនេះទៅឲ្យអ៊ុយក្រែននេះបយងតាមការចុះផ្សាយរបស់សារព័ត៌មាន The World of Ukraine ដែលបានចុះផ្សាយកាលពីថ្ងៃទី24សីហាលោកប្រធានាធិបតីប៉ូឡូនអង់ជេដូដាបានប្រកាសថាមជ្ឈមណ្ឌលព័ត៌មានរបស់អង្គការ NATO នៅក្នុងទឹកដីនៃប្រទេសអ៊ុយក្រែនក៏ត្រូវបានបង្កើតឡើងផងដែរហើយជាបង្ខិតនេះប្រទេសប៉ូឡូនបានជាប់ពាក់ព័ន្ធផ្ទាល់ហើយនៅពេលនេះគឺអាវុធរបស់ប៉ូឡូនមានវត្តមាននៅក្នុងទឹកដីនៃប្រទេសរុស្ស៊ីក្នុងខេត្តគួកណាក់ដែរកងទ័ពអ៊ុយក្រែនប្រើប្រាស់អាវុធទាំងនេះដើម្បីសេរីភាពនិងអធិបតេយ្យភាពបរណភិតទឹកដីរបស់ប្រទេសអ៊ុយក្រែនលោកប្រធានាធិបតីប៉ូឡូនអង់ជេដូដាបានបញ្ជាក់ទៀតថាប៉ូឡូនជាប្រទេសដែលបញ្ជូនសត្វពាវុធយ៉ាងច្រើនទៅឲ្យអ៊ុយក្រែនផងដែរក្នុងនោះក៏មានរុកក្រោះរបស់ប៉ូឡូនបើទោះជារុកក្រោះសម័យសាធារណរដ្ឋក៏ប៉ូឡូនត្រូវបញ្ជូនទៅឲ្យអ៊ុយក្រែនដើម្បីឲ្យអ៊ុយក្រែនមានលទ្ធភាពក្នុងការប្រើប្រាស់អាវុធទាំងនេះទប់ទល់ការព្រៀងភៀនរបស់រុស្ស៊ីប៉ុន្តែប៉ូឡូនជាប្រទេសដែលមានរុកក្រោះច្រើនជាងគេផងដែរក្នុងចំណោមប្រទេសនៃសមាជិក NATO រុកក្រោះប៉ូឡូនភាគច្រើនកំពុងតែមានដឹកលើទឹកដីប៉ូឡូនហើយប៉ូឡូនក៏ត្រូវបញ្ជូនចូលជួយកងទ័ពអ៊ុយក្រែនផងដែរនោះវាជារុកក្រោះផលិតនៅប្រទេសកូរ៉េខាងត្បូងដែលប៉ូឡូនទទួលបានពីការលក់របស់កូរ៉េខាងត្បូងប្រមាណជា250គ្រឿងកាលពីឆ្នាំ2023លោកប្រធានាធិបតីប៉ូឡូនអង់ជេដូដាបានបញ្ជាក់ទៀតថាប៉ូឡូនជាសមាជិកនៃអង្គការយោធា NATO ត្រូវពង្រឹងសមត្ថភាពរបស់កងទ័ពអ៊ុយក្រែនដែលនៅពេលនេះកងទ័ពអ៊ុយក្រែនវាចូលក្នុងទឹកដីរបស់រុស្ស៊ីទើបតែជាលើកដំបូងដែលអ៊ុយក្រែនសម្រេចបើកការវាយប្រហារចូលខាងក្នុងទឹកដីរបស់ប្រទេសរុស្ស៊ីចាប់តាំងពីការផ្ទុះសង្គ្រាមរបស់រុស្ស៊ីខែកុម្ភៈឆ្នាំ2022លោកអង់ជេដូដាបានថ្លែងថាប៉ូឡូននិងសមាជិក NATO បានរួមកម្លាំងគ្នាគឺគាំទ្រអ៊ុយក្រែនរដ្ឋអ៊ុយក្រែនទទួលបានជោគជ័យក្នុងការការពារសេរីភាពនិងអធិបតេយ្យភាពបរណភិតទឹកដីរបស់ខ្លួនតែសូមជម្រាបថារុកក្រោះរបស់ពួកបច្ចេកទេសដែលផ្ដោតទៅអ៊ុយក្រែនហើយត្រូវអ៊ុយក្រែនអស់យកទៅប្រយុទ្ធនៅលើសមរភូមិខាងក្នុងទឹកដីនៃប្រទេសរុស្ស៊ីនោះមានទាំងរុកក្រោះនៃប្រទេសប៉ូឡូនមានទាំងរុកក្រោះនៃចក្រភពអង់គ្លេសនិងរុកក្រោះរបស់សហរដ្ឋអាមេរិករត់ទាំងរុកក្រោះប្រទេសផ្សេងៗទៀតដែរដូចជាប្រភេទរុកក្រោះលេអូប៉ាតមួយលេអូប៉ាតពីរផលិតនៅប្រទេសអាល្លឺម៉ង់ក៏ត្រូវអ៊ុយក្រែនបញ្ជូនចូលទៅសមរភូមិខាងក្នុងទឹកដីនៃប្រទេសរុស្ស៊ីផងដែរប៉ុន្តែរុកក្រោះរបស់ប្រទេសប៉ូឡូនពុំដឹងថាជាប្រភេទរុកក្រោះអ្វីនោះទេតែសម្រាប់រុកក្រោះនៃប្រទេសអង់គ្លេសមានឈ្មោះថា Challenge 2រុកក្រោះរបស់អាមេរិកអាប់រ៉ាហ្ម9រុកក្រោះជំនួយរបស់អាល្លឺម៉ង់និងប្រទេសផ្សេងៗទៀតលេអូប៉ាតមួយលេអូប៉ាតពីរត្រូវគេដឹងថាក៏តែងតែរំកាបញ្ឆេះដោយអាវុធរបស់រុស្ស៊ីផងដែរប៉ុ
ន្ថែមលឺនេះរុស្ស៊ីបានអស់រថក្រោះទាំងនោះទៅដាក់តាំងពីពណ៌នៅទីក្រុងមូស្គូដើម្បីឲ្យប្រជាជនរុស្ស៊ីបានឃើញទៀតផងប៉ុន្តែសម្រាប់រុស្ស៊ីវិញមានរថក្រោះជាច្រើនប្រភេទមានទាំងរថក្រោះសម័យសហភាពសូវៀតតែ50-54 ទៅ 55-72គឺរុស្ស៊ីបានអស់យកមកធ្វើសង្គ្រាមយ៉ាងសម្បើមនៅលើទឹកដីអ៊ុយក្រែនរហូតដល់រថក្រោះទំនើបបំផុតរបស់រុស្ស៊ីតែ80-90រាប់រយគ្រឿងក៏ត្រូវបានបញ្ជូនចូលសមរភូមិអ៊ុយក្រែនផងដែរប៉ុន្តែបើយោងតាមអគ្គសេនាធិការកងទ័ពអ៊ុយក្រែនគឺរថក្រោះរបស់រុស្ស៊ីប្រមាណជា7,000គ្រឿងហើយត្រូវបានកងទ័ពអ៊ុយក្រែនបាញ់កំទេចនិងរឹបអូសបាននៅក្នុងនោះអ៊ុយក្រែនរឹបអូសបានរថក្រោះរបស់រុស្ស៊ីប្រភេទធុនធុនដល់ទៅ500គ្រឿងចាប់តាំងពីសង្គ្រាមផ្ទុះឡើងនៅខែកុម្ភៈឆ្នាំ2022មកនោះអ៊ុយក្រែនក៏បានចាប់យករថក្រោះរបស់រុស្ស៊ីទាំងនោះទៅតាំងពីពណ៌នៅរដ្ឋធានីគីរបស់ប្រទេសនេះផងដែរយ៉ាងណារុស្ស៊ីបានហៅការបញ្ជូនអាវុធរបស់ពួកបច្ចេកវិទ្យារហូតដល់អ៊ុយក្រែនប្រព្រឹត្តអាវុធរបស់ពួកបច្ចេកវិទ្យាចូលខាងក្នុងនៃទឹកដីរបស់រុស្ស៊ីរុស្ស៊ីបានហៅពួកបច្ចេកវិទ្យាទាំងនោះថាកំពុងតែលូកដៃផ្ទាល់ក្នុងសង្គ្រាមរបស់អ៊ុយក្រែនជាមួយនឹងរុស្ស៊ីវិមានក្រមឡានបានកោតទៅចំពោះប្រទេសទាំងអស់នោះដែលបញ្ជូនអាវុធទៅឲ្យអ៊ុយក្រែនអ្នកសង្កេតការណ៍អ្នកវិភាគមើលឃើញថាអ្វីដែរលោកប្រធានទឹកដីប៉ូឡូញអង់ជេដូដាបានថ្លែងបញ្ជាក់ពីវត្តមានរបស់រថក្រោះប៉ូឡូញនៅក្នុងទឹកដីរបស់រុស្ស៊ីដែលកំតបអ៊ុយក្រែនកំពុងតែប្រព្រឹត្តវាយ៉ាងសកម្មនៅពីនេះវាមិនខុសអីពីវិមានក្រមឡានប្រកាសថាប្រទេសទាំងនោះកំពុងតែបង្ហាញមោទនភាពនិងកំពុងតែសាកល្បងនៃការប្រព្រឹត្តរបស់ពួកគេនៅក្នុងសមរភូមិនៃទឹកដីរុស្ស៊ីទីក្រុងមូស្គូតែងតែប្រមានថាបាល់ដំណាក់កាលដែលត្រូវសំសាប់នោះគឺប្រទេសដែលប្រដាល់អាវុធធុនធុនទៅឲ្យអ៊ុយក្រែនគឺជាពំរូទីដែលទីក្រុងមូស្គូអាចដឹកបើកការវាប្រាដោយបាញ់ពីស៊ីលចូលទៅប្រទេសទាំងនោះប៉ុន្តែគេពុំឃើញទីក្រុងមូស្គូបើកការសំសាប់វាប្រាទៅលើប្រទេសទាំងនោះម្ដងណាលើឡើយទីចាប់តាំងពីវិមានក្រមឡាំងលើកទ័ពចូលលុកលុយប្រទេសអ៊ុយក្រែននៅខែកុម្ភៈឆ្នាំ2022មកនោះទីក្រុងមូស្គូតែងប្រមានជាញឹកញាប់ថាបើប្រទេសទាំងនោះផ្ដល់អាវុធធុនធុនទៅឲ្យអ៊ុយក្រែនគឺរុស្ស៊ីក៏អាចបាញ់ប្រាទៅលើប្រទេសទាំងនោះព្រោះប្រទេសទាំងនោះជាគោលដៅយោធាដ៏ស្រាប់ច្បាប់ដែរទីក្រុងមូស្គូអាចសំសាប់បានចាប់តាំងពីអាមេរិកនិងសហព័ន្ធមិត្តរបស់អាមេរិកបញ្ជូនរុក្រាធុនធុនទៅឲ្យអ៊ុយក្រែនរដ្ឋដល់សហរដ្ឋអាមេរិកបញ្ជូនមីស៊ីលរយៈចម្ងាយឆ្ងាយអង់គ្លេសបញ្ជូនមីស៊ីលរយៈចម្ងាយឆ្ងាយទៅឲ្យអ៊ុយក្រែនអ៊ុយក្រែនបើកការវាយប្រហារលើទីតាំងជាច្រើនរបស់កងទ័ពរុស្ស៊ីក៏បន្តឃើញរុស្ស៊ីវាយប្រហារទៅបាញ់គ្រាប់មីស៊ីលម្ដងណាទៅលើប្រទេសទាំងអស់នោះនៅឡើយទីរដ្ឋដល់នៅពេលនេះទៀតពូណាតូចាប់ផ្ដើមបញ្ជូនជំនហត់ចម្បាំង F-16 ទៅឲ្យអ៊ុយក្រែនហើយអ៊ុយក្រែនក៏ពងប្រប្រាស់ F-16 នៅលើលំហអាកាសនៃការវាយប្រហារជាមួយនឹងជំនហត់ចម្បាំងរបស់រុស្ស៊ីក៏គេដឹងដែរថារុស្ស៊ីប្រមានពួកបច្ចាំប្រទេសធូនាចំពោះការផ្ដល់ F-16 ទៅឲ្យអ៊ុយក្រែននេះតែរុស្ស៊ីនៅតែបន្តឃើញវាយប្រហារទៅលើប្រទេសដែលផ្ដល់ F-16 ទៅឲ្យអ៊ុយក្រែនដូចទីប្រធានាធិបតីរុស្ស៊ីវ្លាឌីមៀរពូទីនក៏ដូចជាអតីតប្រធានាធិបតីលោកឌីមីទ្រីមេដ្វេឌីវដែលបច្ចុប្បន្នជានាយករងទីមួយនៃក្រុមប្រឹក្សាសន្តិសុខជាតិរបស់រុស្ស៊ីតែងតែគម្រាមចាំបាញ់មីស៊ីលបំពាក់ដោយក្បាលគ្រាប់ដូចលាទៅលើប្រទេសអង់គ្លេសទៅលើប្រទេសផ្សេងៗទៀតដែលផ្ដល់អាវុធធុនទៅឲ្យអ៊ុយក្រែនតែប្រទេសទាំងនោះដូចជាមិនញញឹតនឹងការគម្រាមកំហែងរបស់មេរនាំនៃប្រទេសរុស្ស៊ីដូចទីពួកគេនៅតែសិក្សានិងនៅតែបញ្ជូនអាវុធធុនទៅឲ្យអ៊ុយក្រែនពួកគេរួមគ្នាដើម្បីធ្វើយ៉ាងណាឲ្យអ៊ុយក្រែនទប់ទល់បានការវាយលុករបស់កងទ័ពរុស្ស៊ី
Thank you.